ចម្បៃយៈជាតកដោយក្នុងកាលនោះព្រះជាព្រះបាទអង្គតេណាព្រះជាបាទអង្គតេណាសោយរាជសម្បត្តិនៅនឹងនគររាជគ្រឹះនៅក្នុងដែនអង្គៈណានៅក្នុងរដ្ឋអង្គរដ្ឋព្រះជាអង្គតេក្នុងនគររាជគ្រឹះហើយនឹងអង្គតេនឹងរាជាទាំងពីរអង្គនឹងមិនសូវត្រូវគ្នាទេឆ្លោះគ្នាដណ្ដើមទៅវិញទៅមកទៅវិញទៅមកហើយនៅនឹងពាក់កណ្ដាលព្រំបទលនៃប្រទេសទាំងពីរគឺរាជគ្រឹះនិងអង្គៈនឹងមានស្ទឹងមួយមានកំពង់មួយឈ្មោះថាចម្បៃយៈនទីចម្បៃយៈនទីទឹកស្ទឹងវែងវែងណាស់ញាតិញោមមើលទៅស្ទឹងវែងអន្លាយឆ្ងាយយ៉ាងណាប៉ុន្តែមិនស្មើគ្នានឹងស្ទឹងតណ្ហាតណ្ហាអ្នកទីស្ទឹងតណ្ហាហ្នឹងគឺវែងជាងទឹកស្ទឹងទឹកស្ទឹងយមនីមហិសរភូទន្លេគង្គាអីមិនស្មើនឹងតណ្ហាអ្នកទីស្ទឹងតណ្ហាហ្នឹងទេនៅនឹងកំពង់ចម្បៃយៈអ្នកទីហ្នឹងមានខាងក្រោមបាតស្ទឹងហ្នឹងគឺជាពិភពនាគពិភពរបស់នាគមានស្ដេចនាគហ្នឹងចម្បៃយៈនាគរាជហ្នឹងក៏នៅក្រោមស្ទឹងហ្នឹងឯងនិយាយអំពីព្រះរាជាទាំងពីរនគរខាងអង្គៈហើយនិងខាងមគធៈហ្នឹងពេលខ្លះទៅព្រះជាខាងអង្គៈហ្នឹងក៏វាយឈ្នះគ្រប់គ្រងដល់ទៅរាជគ្រឹះដល់មគធៈពេលខ្លះទៅព្រះជាខាងមគធៈហ្នឹងក៏វាយឈ្នះខាងអង្គៈហើយគ្រប់គ្រងអង្គៈទៅទៅវិញទៅមកទៅវិញទៅមកតសម័យកាលមកណែបានក្រោយមកក្នុងសម័យកាលមួយហ្នឹងរាជាទាំងពីរនគរហ្នឹងឆ្លោះគ្នាច្បាំងគ្នាណែច្បាំងដណ្ដើមទឹកដីគ្នាទៅរាជាប្របាទមគធៈហ្នឹងក៏ចាញ់ដៃចាញ់ដៃរបស់រាជាប្របាទអង្គៈអញ្ចឹងទៅក៏រត់បោលសេះរត់ទៅកាយទៅគេដេញតាមទៀតតាមកាត់កាត់ទៅអញ្ចឹងទៅដល់កំពង់ស្ទឹងចម្បៃយៈនទីហ្នឹងនឹកឃើញថាយើងមិនចង់ឲ្យសេចក្តីស្លាប់ហ្នឹងនៅក្នុងអំណាចរបស់ព្រះរាជាដែលជាបច្ចាមិត្តទេយើងសុខចិត្តលោតទឹកសម្រាប់ខ្លួនទៅងាប់ក្នុងទឹកវិញគិតអញ្ចឹងអញ្ចឹងទៅក៏
បំបោសេះយ៉ាងលឿនទៅលោតសំដៅទៅក្នុងស្ទឹងលោតទៅដាក់ពឹបពឹបទៅប្រងលិចចុះទៅទាំងសេះទាំងមនុស្សទៅក្នុងកាលនោះព្រះស្ដេចនាគចាំបៃយនាគរាជនឹងបានធ្វើមណ្ឌបមួយនៅក្រោមបាតស្ទឹងនឹងរាជាលិចចុះទៅក៏ទៅទៅនៅក្នុងមណ្ឌបនឹងឯងចឹងក៏ផ្អើភ្ញាក់ផ្អើទៅដល់ស្ដេចនាគស្ដេចនាគនឹងក៏ចេញមកយករាជាប្របាទមគ្គធៈនឹងទៅទៅនៅឋាននាគទៅទៅនៅនឹងសួរវិជាមានរឿងអីថាយើងច្បាំងគ្នាជាមួយនឹងបាទអង្គៈហើយចាញ់គេលោទឹកសម្លាប់ខ្លួនឥឡូវនឹងមិនស្លាប់ទេបានមកនៅនឹងឋាននាគឋាននាគនឹងចុះទៅបានព្រះជាបានចាំបៃនាគរាជនឹងក៏ថាព្រះអង្គកុំប្រយុទ្ធប្រតិអីរឿងនឹងចាំឲ្យទូបង្គំជួយអញ្ចឹងព្រះអង្គគង់នៅសោយសេចក្តីសុខសោយសេចក្តីសុខនឹងនៅនឹងឋាននាគនឹងមួយរយៈទៅនៅនឹងទៅក៏នៅតាមគេទៅសบายរីករាយជាមួយគេជាមួយឯងអញ្ចឹងទៅនៅក្នុងស្ទឹងនឹងក្នុងឋាននាគនឹងនៅបានណាតាមអំណាចរបស់នាគនឹងនៅបាននៅហើយបើនាគមិនជួយទេក៏នៅឆ្លក់ទឹកងាប់អត់បានទេអាហ្នឹងអាហ្នឹងមានមាននៅបាតស្ទឹងបាតទន្លេអីហ្នឹងមានតែយើងអត់ដឹងយើងមិនដឹងណាហើយថ្ងៃមុនហ្នឹងថាក្មេងណាលងទឹកទៅប្រហែលថ្ងៃនិយោទៅណានៅកចេះហ្នឹងហើយអារងវាមានអញ្ចឹងពេលខ្លះយើងអត់ដឹងក៏យើងមិនដឹងអញ្ចឹងទៅហើយក្រោយមកបាន7ថ្ងៃនិកហ្នឹងក៏គេថ្ងៃទី8ថ្ងៃទី8ហ្នឹងក៏នាំព្រះរាជាឡើងពីទឹកវិញមកតែច្បាំងដណ្ដើមវិញច្បាំងដណ្ដើមទៅបានជោគជ័យវិញជោគជ័យទៅគ្រប់គ្រងបានទាំងពីរនគរទាំងនគរអង្គៈទាំងនគរមគធៈណាគ្រប់គ្រងនៅទីនឹងទៅណាដោយស្ដីសុខចឹងទៅក៏អរគុណដល់នាគអរគុណនាគណាស់ដែលបានជួយឲ្យខ្លួននឹងបានជោគជ័យបានសម្រេចដូចម្ដងណែហើយក៏ធ្វើពិធីបូជាចំពោះនាគធ្វើពិធីមួយឆ្នាំមួយឆ្នាំនឹងធ្វើពិធីសម្បើមកបីអរគុណដល់នាគណាមានគ្រឿងសក្ការៈផ្សេងផ្សេងមានបរោះម្នាក់នៅនឹងរាជក្រឹសនឹងគាត់ជាអ្នកក្របរោះហ្នឹងគឺជាពោធិសត្វគាត់ក្របាក់អត់មានអីទេជីវភាពរបស់គាត់នឹងក្រីក្រប៉ុន្តែបានឃើញណាបានឃើញ
នៅសេរីសម្បត្តិរបស់ស្ដេចនាពិធីបុណ្យបុណ្យតលេបុណ្យស្ទឹងម្ដងម្ដងណាបូជាដល់នាណាគេនាំគ្នាទៅមើលទៅក៏ឃើញនាឃើញអីនិមិត្តខ្លួនជាមនុស្សមកបានឃើញពស់ហើយណាឃើញមនុស្សឃើញមនុស្សតាមពិតជាសត្វពស់ទេប៉ុន្តែនិមិត្តធ្វើជាមនុស្សមកដូចជាប្រអិនអញ្ចឹងស្អាតមានបរិវារមានអីចេញពីឋាននាគមកណាដូចបឋោងនាងនាគអញ្ចឹងណាចេញមកមនុស្សចូលណានិគេចេះនិមិត្តខ្លួនធ្វើជាមនុស្សអញ្ចឹងតែចឹងទៅឃើញវាអស្ចារពេកណាឃើញនាគនឹងក៏សបោបនម្លេះណាបនគេនឹងក៏អស្ចារម្លេះនឹកចង់បានសម្បត្តិដូចគេពុទ្ធស័ក្តិយើងណាគិតថាចង់បានសម្បត្តិទេវតាអិនព្រំក៏មិនចង់បានទៅឃើញនាគដែលអស្ចារអញ្ចឹងនឹកឃើញថាវាមានណាអស្ចារជាងនាគទេពេលហ្នឹងនោះសម្បីតបរាជារបស់យើងហ្នឹងក៏គោរពនាគចឹងក៏តាំងចិត្តធ្វើបន់ធ្វើបន់បន់គេឯងទៅប្រាថ្នាថាសូមឲ្យបានទៅកើតជាស្ដេចនាគចង់ទៅកើតជានាគចឹងកុំធ្វើបន់កុំធ្វើអីធ្វើទៀនអីរសាសិលអីចឹងទៅមែនក្រោយមកដល់ទៅអស់ជីវិតទៅចាស់ទៅអស់ជីវិតទៅស្លាប់ទៅទៅកើតជានាគមែនដោយសារស្ដេចនាគហ្នឹងស្លាប់បានប្រមាណ7ថ្ងៃដែរចាំបៃយនាគហ្នឹងក៏ស្លាប់ទៅ7ថ្ងៃនាគពពោធិសត្វយើងនេះទៅកើតលើអាសនៈលើបល្ល័ង្ករបស់ស្ដេចនាគចាស់ហ្នឹងហើយកើតមកមានកើតជាប្រអិនប្រព្រំមនុស្សមនីណាកើតមកពស់សុទ្ធតែលេខមើលខ្លួនឯងចំមិនទៅអញ្ចឹងខ្លួនប្រពន្ធដងនឹងកលក៏ដងនឹងកលហ្នឹងប៉ុន្មានទៅប៉ុនផ្លូវណាប៉ុនផ្លូវហើយពណ៌សពស់ហ្នឹងសកាសសដូចប្រាក់អញ្ចឹងសសភ្លឺសសកាហ្នឹងវេនវេនវេនចឹងទៅនៅលើបលាកហ្នឹងពោះកលែកមើលខ្លួនឯងចំអញមិនក៏ទៅជាសត្វតេរិឆានទៅវិញតអនាគអញ្ចឹងទេនឹកសោកស្ដាយមិនក៏អញមិននឹកឃើញសម្បត្តិទេវតាបនតែអាត្មាអញខំធ្វើមកសន្ធឹកសន្ធប់នឹងចង់បានសម្បត្តិអិនព្រំក៏បានដែរហេតុអីបានជាអាត្មាអញនឹងភ្លៀងភ្លាត់បានមកកើតទៅជាសត្វតេរិឆានទៅវិញបាក់ចិត្តចង់ស្លាប់ចង់ងាប់វិញទៅតែជាមនុស្សវិញក៏បានដែរអត់ចង់នៅអីសត្វចឹងទេទៅណាមកណាដោយទ្រូងទៅដោយទ្រូងចឹងមិនល្អសោះឡើយចឹងបាក់ចិត្តពងតែអង្គុយអើគួយដេកហ្នឹងវិញជុំវិញវិញវិញដេកក៏ងក់នៅមុខបលាំងអញ្ចឹងណាលើបលាំងស្រាប់តែនាងនាគមាណវិការស
ស្អាតស្អាតគេនិមិត្តខ្លួនធ្វើជាមនុស្សហ្នឹងណាតែងខ្លួនមកដូចជាទេពអប្សរចេញមកមានបរិវារ4-500នាក់ចេញមកអូអ្នកនេះគឺជាអ្នកមានបុណ្យគឺជាស្ដេចនៃយើងហើយបានមកកើតក្នុងទីនេះបានមកកើតក្នុងទីនេះអញ្ចឹងទៅពស់ហ្នឹងឃើញគេស្អាតនឹកឃើញយ៉ាស្អាតអញ្ចឹងក៏និមិត្តខ្លួនឯងទៅជាមនុស្សដែរហើយវាស្អាតដោយប្រអិនអញ្ចឹងហើយក៏លេខខ្វាច់ទៅមើលសេរីសម្បត្តិទៅថាដូចជាឋានទេវតាដូចជាកន្លែងរបស់សកទេវរាជក៏មានចិត្តលែងចង់ស្លាប់ទៅលែងចង់ងាប់ហើយព្រោះមានអីស្អាតដែរតើសង្ហាខ្លួនឯងនិមិត្តខ្វាច់ទៅស្អាតក៏រីករាយជាប់ជំពាក់ទៅអានឹងសភាពនៃចិត្តណាត្រូវឲ្យដឹងថាសភាពនៃចិត្តហ្នឹងប្រែប្រួលជានិច្ចប្រែប្រួលអត់មានឋិតនៅរហូតទេចិត្តចិត្តយើងចិត្តគេណាចិត្តនឹងប្រែប្រួលពោះមិនមែនយើងចង់ឲ្យចិត្តនឹងប្រែប្រួលមិនមែនយើងអ្នកបជាទេប៉ុន្តែវាជាធម្មជាតិធម្មជាតិហ្នឹងវាតែងតែមានការប្រែប្រួលទៅជានិច្ចហើយយើងមិនឲ្យធម្មជាតិនឹងប្រែប្រួលទៅយ៉ាងម៉េចកើតយើងវល់យើងបន់ស្រន់យើងបួងសួងយ៉ាងម៉េចកុំឲ្យចិត្តនឹងប្រែប្រួលមិនកើតអត់ទេព្រោះជាធម្មជាតិធម្មជាតិនឹងចឹងស្អីអីទាំងអស់ក្នុងលោកនឹងណាគឺជាធម្មជាតិមានការប្រែប្រួលជាទុក្ខនឹងមិនមែនជារបស់ខ្លួនរស់នៅសុបាយណានេះនឹងគេសុបាយគេហើយសុបាយនឹងទៀងទេអត់ទេទីហោថាយើងមានផ្ទះថ្មីសบายទេបាទហើយដែលចង់ដើរលេងទេហើយមិនក៏មិនសบายផ្ទះនឹងទៀតទៅណែហើយក៏មិននៅគួយឲ្យញឹមមើលទៅផ្ទះនឹងទៀតទៅចាំបាច់ដើរលេងធ្វើអីថាមកពីមិនសบายយ៉ាងណាមិញពពោធិសត្វនៃយើងឈ្មោះចំបៃអនិករាជនឹងដែរសបាយទៅបីថាមានមហេសីនឹងស្អាតបណ្ណាក៏ដោយប៉ុន្តែទីផុតទៅវានៅតែជាពស់ដដែលហ្នឹងទៅជានាគដដែលហ្នឹងសត្វនាគតដេកលក់ទៅជានាគវិញហើយបីថានិមិត្តខ្លួននឹងស្អាតដូចជាទេវបុត្រដូចទេពធីតាក៏ដោយតែកាលណាដេកលក់ទាំងអស់គ្នាទៅជាពស់ទាំងអស់ពេញមឋាននឹងឯងតិចយើងច្រឡំទៅសំណាក់ឯនឹងមកយប់ហ្នឹងគេដេកអស់ឃើញសើទៅពស់ហ្នឹងណាដូចទៅជានាគមួយទៅសុំព្រះអង្គបួសហ្នឹងណាទៅនិមិត្តខ្លួនធ្វើជាមាននប់ម្នាក់ទៅសុំព្រះអង្គបួសសុំពិខុបួសទៅពិខុក៏បួសទៅដល់បួសហើយទៅក៏ឲ្យទៅគង់ក្នុងវិហារទៅក្នុងវិហារនាគហ្នឹងវាភ្លេចខ្លួនដេកលួងព្រោះនាគយកចិត្តដេកណា
ពឹកវិសាទពោះដេកលក់ទៅអានិមិត្តខ្លួននោះវាបាត់ទៅដល់សល់តែខ្លួនឯងជាពោះវិញជុំវិញនេះជុំវិញវិហារក្នុងវិហារនឹងឯងស្រាប់តែលោកមួយអង្គនោះក្រោកពីព្រឹកទៅទៅបើកទ្វារបើកខ្វែមកធ្លាយអាពោះនឹងចេញមកស្រែកឡើងភ្លាត់សំឡេងឯនោះញាក់ឡើងពោះនោះវាភ្ញាក់ឯណាបាននិមិត្តទៅជាលោកវិញហ្នឹងទៅដឹងរឿងហ្នឹងអញ្ចឹងទៅក៏មិនឲ្យបួសទេសតិឆានហ្នឹងណាហ្នឹងអញ្ចឹងនេះហ្នឹងក៏ដេកលោទៅជាពោះវិញតតែអញ្ចឹងការសប្បាយការរីករាយការត្រេកអរជាប់ចំពាក់យ៉ាងណាក៏ដោយក៏គង់តែនឿយណាយក៏គង់តែធុញទ្រាន់ណាគង់តែធុញទ្រាន់ទេអញ្ចឹងក៏មានចិត្តចង់ទៅរិះសាអបោសតណានឹកឃើញថាសម្បត្តិជាសត្វទេរិឆានទោះបីយ៉ាងណាក៏នៅតែជាសត្វអញ្ចឹងអាត្មាអញនឹងប្រឹងប្រែងរិះសាអបោសតក្នុងថ្ងៃ14និងថ្ងៃ15ណារិះសាអបោសតនេះណាក៏រិះសាតាំងចិត្តរិះសាទៅថ្ងៃថ្ងៃសិលឡើងក៏រិះសាគុយនៅក្នុងប្រាសាទក្នុងឋាននាគអញ្ចឹងទៅហើយពួកនាងនាងកញ្ញានាគនាងកញ្ញាហ្នឹងវាដឹងអីដឹងតែរាល់ថ្ងៃមកបម្រើហើយដល់តែឃើញគេស្អាតមកអញ្ចឹងទៅដាច់សិលទៅថ្ងៃហ្នឹងអត់បានជាប់សិលអីទេណាដាច់ញឹកញយដាច់សិលញឹកញយចឹងទៅក៏ទៅកន្លែងមួយផ្សេងទៀតទៅគេតាមទៅទៀតទៅតាមទៀតទៅដាច់សិលទៀតទៅគេមករំនៅមុខតហើយចឹងទៅមើលទៅស្អាតជាប់ចំពាក់ចឹងទៅមើលការរំដាច់សិលដែរហើយគេជ្រៀងទៀតនោះឯមានអាគ្រឿងក្អូបមានអីអាពេលល្ងាចគេសបាយគេយកផ្លែឈើយកចំណីចំណុកមកបិចុកចុះឡើងដាច់សិលទៀតទៅអស់បានសល់តែសិលហ្នឹងចឹងទៅក៏នឹកឃើញថាមើលទៅសុំសិលនៅនឹងអត់ជាប់ទេក៏ចេញដំណើរទៅកន្លែងមួយប្រាប់គេថាពួកនាងនាងកុំទៅណាយើងទៅនៅឋានមនុស្សទៅនៅឋានមនុស្សយើងទៅរិះសាបោសតនៅទីនោះពួកអ្នកទាំងឡាយនឹងកុំទៅអីចាំយើងរិះសាហើយយើងត្រឡប់មកវិញហើយថ្ងៃមរុជយើងមកដល់វិញហើយប្រាប់គេចាំទៅឋានមនុស្សទៅដល់ឋានមនុស្សហ្នឹងគេមិនសូវទៅទេខ្លាចមនុស្សទៅព្រះអង្គទៅសម្លឹងមើលដំបូកមួយដំបូកហ្នឹងក៏ទៅវេនជុំវិញដំបូកហ្នឹងជុំវិញហើយក៏បើកពពាធ្វើកងក់នៅលើដំបូកហ្នឹងទៅបិទភ្នែកតាំងចិត្តស្ងប់ស្ងាត់រក្សាបោសតនៅលើដំបូកហ្នឹងទៅញែកពីព្រះអង្គគង់នៅទីនោះព្រះអង្គឯងណាគង់នៅអញ្ចឹងទៅពួកអ្នកស្រុកហ្នឹងគេធ្វើដំណើរតាមហ្នឹងគេឃើញពស់ពស់ឲ្យធំណាធំ
ស្អាតដូចជាប្រាក់អញ្ចឹងជានឹកឃើញទៅពស់នេះនាគនេះប្រកាសជាសត្វមានរិទ្ធសត្វមានរិទ្ធអញ្ចឹងទៅក៏នាំគ្នាអុចធូបបន់បដោយណាបន់សុំនេះសុំនោះអញ្ចឹងទៅនៅខ្លះសុំកូនណាសុំកូនខ្លះសុំកូនប្រុសខ្លះសុំកូនស្រីអត់សុំឆ្នោតទេកាលនោះគេអត់សុំហ្នឹងហើយមែនញាតិយកអត់ទៅឃើញពស់អីធំហ្នឹងតែនោះនេះអុចធូបយកផ្កាយកអីយើងមកបូជាបើនៅស្រុកថ្មហ្នឹងគឺឃើញពស់មួយផ្លែតតាំងពីឆ្នាំ97 98ហ៎នាំគ្នាអុចធូបអីទៅរហូតដល់តែឃើញទៀតផងយើងទីចេញមកមកផ្លែតហ្នឹងវាធំយ៉ាងហ្នឹងណាបាត់ទៅវិញយ៉ាងតែស្អីនាគដែរនាគពស់នាគហ្នឹងហើយអញ្ចឹងទៅវាមនុស្សវាចេះតែទៅបាក់ទៅណាដូចយើងផ្អើលអញ្ចឹងណាបាក់តាមគ្នាទៅសុំនេះសុំនោះយ៉ាងទៅវាចេះតែសំប្រកបដែរណាប៉ិតមានតែដឹងស្អីអត់ផងអញ្ចឹងទៅក៏នាំគ្នាធ្វើរោងឲ្យទៀតនិយាយនាគស្លូតណាធ្វើរោងឲ្យតែធ្វើរោងឲ្យចឹងទៅក៏ល្បីល្បាញណាណីចឹងទៅនិយាយពីមានបរោះម្នាក់បរោះម្នាក់ហើយនិយាយពីនេះវិញក៏បានទៅដល់ហ្នឹងច្រឡំឈុតបន្តិចព្រះអង្គសាបោសុតនៅដបោកនឹងអស់ចិត្តហើយដល់ថ្ងៃមួយរួចត្រឡប់ទៅឋានបជុងនេះវិញរហូតដល់ពេលមួយនាងសុមនីនាងសុមនីដែលជាមហេសីរបស់ស្ដេចនាគក៏សួរស្វាមីថាបងទៅឋានមនុស្សនឹងមានការជួបគ្រោះភ័យច្រើនណាស់ចុះបើពេលដែលបាត់មិនឃើញព្រះអង្គតែខ្ញុំម្ចាស់នឹងសម្គាល់ដោយម្ដេចតើសម្គាល់ដោយម្ដេចបានស្ដេចនាគនឹងថាមិនអីទេនាងបសិនណាបើមានគេបៀតបៀនយើងមានគេបៀតបៀនយើងទឹកនៅទីនោះនឹងល្អក់ខ្វល់អាហ្នឹងគេបៀតបៀនយើងហើយគេវាយយើងហើយណាប៉ុន្តែបសិនបើស្ដេចគ្រុឌនឹងចាប់យើងទៅបានន័យថាយើងនឹងបានន័យថាទឹកនៅទីនោះពុះកញ្ជ្រោលយើងតាំងចិត្តអធិដ្ឋានចឹងទៅទឹកនឹងពុះកញ្ជ្រោលនៅទីនោះបានន័យថាស្ដេចនាគចាប់យើងទៅហើយបើពួកអាលំពីយគាត់អាលំពីយទេម៉ពុះណាពួកម៉ពុះនឹងចាប់យើងយកទៅលេងល្បាំយកទៅរកស៊ីអីយ៉ាងម៉េចទឹកនៅទីនោះមានពណ៌ក្រហមដូចជាឈាមប្រាប់ប្រពន្ធអញ្ចឹងទៅក៏ទៅបាត់ទៅសាបោសុតថ្ងៃ14 15កើត14 15រោចអញ្ចឹងទៅនៅក្នុងទីនោះតឯងដោយសេចក្តីស្ងប់ស្ងាត់មិនទាំងចង់បើកភ្នែកមើលគេផងប្រឹងប្រែងហ្នឹងគឺដើម្បីសុំឲ្យបានមកជាមនុស្សវិញតែប្រឹងណាយើងនឹងមានតែប្រឹងអីបានហើយតាក្នុងភាពជាមនុស្សនឹងណា
ដល់ចឹងទៅបានក្នុងកាលនោះបរោះម្នាក់នៅនៅខាងនគរពរិនស័យនោះនគរពរិនស័យហ្នឹងគេធ្វើដំណើរទៅរៀនឯនគរតកសិលាទៅតកសិលារៀនមិនរៀនអីរៀនវិជាចាប់ពស់វិជាចាប់ពស់ហ្នឹងពូកែរៀនចប់របស់គេមកមែនធ្វើដំណើរមកកាត់រាជគ្រឹះហ្នឹងឯងមកកាត់តែម្ដុំស្ទឹងហ្នឹងទៅទៀតទៅឃើញគេធ្វើរោងធ្វើអីមានកន្លែងសក្ការៈផ្សេងផ្សេងហ្នឹងគេធ្វើអីចេះតែមើលទៅឃើញពស់អាយ៉ាអញទំចេះហើយផងទំចេះអញ្ចឹងទៅក៏ចិត្តហ្នឹងវាចង់ចាប់យកពស់ហ្នឹងទៅលេងប៉ាហ៊ីយកទៅលេងហ្នឹងទៅដើម្បីបានលុយហ្នឹងណាឲ្យពស់ហ្នឹងចេះរួមចេះអីដែលឃើញពស់រួមហ្នឹងក្នុងរឿងឌីរឿងអីគេផ្លុំគេអីហ្នឹងទៅឲ្យពស់ហ្នឹងចេះនិមិត្តក្បាលប្រមាណក្បាលប្រមាណពណ៌អីពណ៌អីហ្នឹងគឺនាគហ្នឹងចេះធ្វើបាននាគដែលមានអំណាចខ្ពង់ខ្ពស់ហ្នឹងគឺអាចធ្វើបានហ្នឹងមានចិត្តបទុះមានចិត្តបទុះផងចិត្តបាបដែលកើតឡើងហើយចំពោះបុគ្គលអសប្បុរសហ្នឹងតែងតែបៀតបៀនអ្នកដតីគេឃើញគេយកផ្កាយកអីមកបូជាឯងនេះឃើញចង់ចាប់គេចង់យកគេហ្នឹងដើម្បីមកជាផលប្រយោជន៍របស់ខ្លួនឯងនឹងចឹងហើយឲ្យតែខ្លាំងទៅចាប់ស្វាយកមកឲ្យលេងចឹងទៅមានបានឲ្យលុយស្វាហ្នឹងឯណាយកលុយខ្លួនឯងនេះនោះខ្លាចគេទៅលេងអីចឹងទៅបានលុយទៅគេទាំងអស់អាហ្នឹងមកពីជាពាក់ដែរណាជាពាក់កម្មគេដែរអ្វីអ្វីទាំងអស់វាប្រព្រឹត្តទៅតាមហេតុទៅតាមបច្ច័យណាមិនកើតអត់ហេតុទេមិនសុកសុកគេមកធ្វើតាក់យើងចឹងទេយើងវាចេះតែម៉េចខ្ញុំនឹងនៅសុកសុកសោះម៉េចក៏រករឿងខ្ញុំនឹងទៅរករឿងអីអ្នកឯងអត់ទេតាមពិតទៅអ្វីអ្វីទាំងអស់វាមិនមែនកើតឯងឯងណាគឺមានហេតុមានបច្ច័យមកអញ្ចឹងបានវាកើតឡើងប៉ុន្តែរឿងបាបអកុសលដែលកើតឡើងដល់ជីវិតហ្នឹងវាមិនមែនសុទ្ធតែអាក្រក់ឯណាយើងអាចកសាងនៅរឿងអាក្រក់ហ្នឹងឲ្យទៅជាបនរបស់យើងវិញបានដោយប្រព្រឹត្តនៅក្នុងសេចក្តីអត់ធន់មានខន្តីបារមីនឹងខន្តីបារមីនឹងវិញមកថាគេបៀតបៀនខ្លាំងយើងអត់ធន់ទៅយើងយកបន់ទៅគេយកបាបចូលទៅយើងយកតែបន់មកអាហ្នឹងបើថាបាបយើងមានឲ្យផលយើងជួបទុក្ខលំបាកផ្សេងផ្សេងបានសុខរសាប្រសើរអីគេបៀតបៀនយ៉ាងម៉េចអាហ្នឹងយើងទទួលទៅក៏ប៉ុន្តែថាដោយចិត្តអត់ធ្មត់ដោយការសង្រួមចឹងតែហ្នឹងវាសម្រាប់ទៅជាបន់វិញហ្នឹងដូចថាគ្រោះទៅជាលៀបចឹងណាណាគ្រោះទៅជាលៀបណាចឹងទៅនាយអាលំពីហ្នឹងគេមកទៅគេឃើញពស់អញ្ចឹង
ចឹងទៅគេនៅតែឯងឯងអត់ណានៅឯងនៅតែឯងចឹងទៅគេសោតគេចេះបល័យគេណាណាសោតសោតសោតចឹងទៅស្រាប់តែពពុះសត្វនោះឈឺក្បាលហ្មងឈឺឈឺខ្លាំងឡើងខ្លាំងឡើងប្រៀបឧបមាដូចជាគេយកដែកមកចាក់ទៅជាអញ្ចឹងបើគាត់ឈឺខ្លាំងម៉េះមានរឿងអីមានរឿងអីចឹងទៅដូចគេយកដែកយកមកស្គៀលទៅជាអញ្ចឹងឈឺណាស់ហ្នឹងមុនរបស់គេណាមុនរបស់អាលំពីហ្នឹងវាខ្លាំងខ្លាអញ្ចឹងដឹងហើយដែរចឹងទៅបើកភ្នែកមើលបើកភ្នែកមើលឃើញឃើញព្រៀននឹងមកតែឃើញតើអូព្រៀននេះមកបន្ទុះនឹងអាត្មាអញហើយបៀតបៀនអាត្មាអញហើយបើសិនបើអាត្មាអញនឹងមានចិត្តបន្ទុះចំពោះព្រៀននឹងចំពោះព្រៀននឹងពឹសរបស់អាត្មាអញខ្លាំងខ្លាណាស់ពឹសព្រះអង្គណាអាចលំផ្សែងទៅចំពោះបរោះនឹងធ្វើឲ្យបរោះនឹងខ្ទេចខ្ទីខ្លួនប្រានរលាដូចផេះអញ្ចឹងពឹសរបស់ព្រះអង្គខ្លាំងដល់ប៉ុណ្ណឹងណាផ្លុំមកហែតទៅរលាខ្លួនហ្មងពឹសក្នុងវាខ្លាំងអាលួយសាច់អាលួយស្បែកអស់មកហ្មងពឹសខ្លាំងប៉ុន្តែប្រសិនបើយើងមានចិត្តទោសៈបទុះហើយបៀតបៀនចំពោះបរោះនឹងសិលរបស់យើងទៅជាសិលសាយផងព្រះអង្គតាំងចិត្តសច្ចាឲ្យថាចង់ណណាចាប់យើងយកទៅចង់ណណាបៀតបៀនយើងដោយប្រការណាក៏ដោយក៏យើងមិនបន្ទោសតបដែរព្រោះការតាំងចិត្តរបស់យើងនេះដោយការបំពេញនៅសិលឲ្យបរិបូរបរិសុទ្ធតាំងចិត្តអធិដ្ឋានអញ្ចឹងណាអញ្ចឹងទៅអត់កលែកមើលបាត់ភ្នែកបិទភ្នែកបន្តទៀតស្ងំទៅដល់ស្ងំទៅនោះដឹងថានេះនឹងថាយត្រូវរបស់យើងហើយអញ្ចឹងទៅគេយកអាថ្នាំគេមកទៅពីទៅពីឲ្យគេព្រោះផែតដាក់ពុយសាក់ថ្នាំនឹងប៉ះទៅសាច់របស់ព្រះអង្គនឹងចាប់ផ្ដើមពងកទួលខ្លាំងរបស់គេណាចាប់ផ្ដើមខ្វៅទៅណាបាតនាក្តៅទៅនឹងនឹងបល័យពោះចាំបាននឹកឃើញអ្នកដែរចេះអានឹងបាបធ្វើបាបគ្នាសោតឲ្យគ្នាក្នុងរំឲ្យអីនឹងបាបពីដោយសារតែខ្លួនឯងកើតដែរនៅជាមនុស្សនឹងធ្វើបាបគេចឹងដែរដល់ទៅជាពោះវិញគេធ្វើបាបវិញចឹងដែរអានឹងវាកម្មពីចឹងឯងដងម្នាក់អញ្ចឹងអញ្ចឹងទៅចាប់ផ្ដើមកទួលពេញខ្លួននៅដឹងថាអូត្រូវមុនរបស់យើងមែនទេចាប់អោសយកមកណាទាញអោសមកខ្លាំងដែរហើយពោះហ្នឹងក៏ធំដែរទាញទំរំទៅចេញពីដបោកមកចេញមកអញ្ចឹងទៅនឹកឃើញពោះហ្នឹងអន់ហើយចាប់ចបិចកកបិចជាប់ហាមាត់ហើយគេយកអាថ្នាំគេទៅពីសូត្រពីសូត្រទៅពីសូត្រគេព្រោះដាក់ក្នុងមាត់ទៀត
មួយឡើងអាលៀកមាត់ទៅក្នុងខ្លួនទៀតហើយបិទភ្នែកអត់ហ៊ានមើលគេខ្លាចតែខឹងគេនឹងងាប់ហើយបរិយ័តនឹងងាប់ហ្មងចាំទៅទ្រាំទ្រាំតែមែនតែនដីຕົកនឹងខ្លាំងខ្លាប៉ុន្តែការព្យាយាមរបស់ព្រះអង្គនេះគឺដើម្បីសិលគឺដើម្បីសិលខ្លាំងប៉ុណ្ណាអញ្ចឹងដឹងថាព្រះអង្គនឹងត្រូវមុនមែនតែនហើយចាប់អូសបដោយខ្លួនអញ្ចឹងទៅគឺយកឈើមកវាយវាយឲ្យទក់ខ្នងវាយវាយលំបែកឈាមបែកឈាមពេញខ្នងអត់តអត់មានកម្រើកតតាំងអីតិចទេអត់មានលមូលអីខ្លាំងគាត់ថាបាច់ញោចដែរវាយទៅវាយវាយវាយហើយបែកឈាមពេញខ្លួននឹងហើយយកជើងធាក់ជាជើងជន់ទៀតយកជើងជន់ជន់ឈ្លីធ្វើឲ្យឆ្អឹងធ្វើឲ្យសាច់នឹងបែកសាច់បែកឆ្អឹងទៀតឲ្យវាអន់សាច់កុំឲ្យខ្លាំងពេកតែប៉ិតបើគេចង់តបាននឹងវាយូរគេមិនដកទាំងទៅទៅជន់ឈ្លីលើសាច់របស់ព្រះអង្គលើខ្លួនរបស់ព្រះអង្គនឹងទៅព្រះអង្គនឹងក៏នៅតែទ្រាំអញ្ចឹងទៅមាននៅសេចក្តីអត់ធន់មានខន្តីបារមីផងមាននៅសីលបារមីផងនឹងកើតរួមជាមួយគ្នាមកមានអធិដ្ឋានបារមីមានមេត្តានឹងផងអាណិតផងប្រសិនបើទោសៈកើតឡើងម្លេះមិនបានរស់ទេព្រៀនឯនឹងអញ្ចឹងទៅព្រះអង្គទ្រាំដោយទុកលំបាកអញ្ចឹងទៅសពគ្រប់ដឹងទៅព្រះអង្គទ្រាំមិនក្រោកហើយមិនវាទៅណាហើយឈាមពេញមាត់ឈាមហូរមកតាមមាត់នឹងណាហើយដឹងថាព្រះអង្គនៅស្គៀមហើយក៏ទៅទាញវល់ណាទាញវល់ផ្ដៅមកទាញអីចងធ្វើកត្រកណាចងធ្វើកត្រកហើយនឹងក៏សម្រេចទៅជាកត្រកហើយនឹងក៏ចាប់ទាញព្រះអង្គញាត់ទៅក្នុងកត្រកនឹងទៅក្នុងកត្រកនឹងហើយស្អែកទៅបានយកទៅលេងលេងឲ្យលេងលបាំលេងអីយកលុយអញ្ចឹងណាណែអញ្ចឹងចាំស្អាតអញ្ចឹងណាអនុមោទនាទុក្ខបតាចណិតទុក្ខាភយាបតាចណិភយាសោកាបតាចនិសោកាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាទសេចក្តីសោកទៅអសូមអនុមោទនានៅក្នុងចម្បាយៈជាដកសិលមិញក៏កំសត់ណាស់ដែរពោធិសត្វនៃយើងនឹងត្រូវនាយអាលំពីយធ្វើបាបព្រះអង្គមានអានុភាពច្រើនណាស់ប៉ុន្តែមិនហ៊ានដោយនឹកឃើញរឿងស្រឡាញ់សិល
ញាតិញោមចឹងណាសោកចិត្តគេថាអូយាយឯងតោះតែតាក់ថ្នាំលីស្រាចឹងទៅបញ្ឆាប់ជាចកេះនឹងអាជើងនឹងហូបតិចទៅវាមិនអីទេចាំយកសើតាមក្រោយចឹងណាហើយដល់ឡតាំងចិត្តខ្ពស់មកថាអត់ទេឈឺអីឈឺទៅខ្ញុំមិនឲ្យដាច់សើទេដូចជាប្រពុយសាប់ចឹងអត់តគេទេនៅឃើញថាកំឲ្យសើនឹងសៅម៉ងឲ្យសើនឹងដាច់ចឹងក៏ទ្រាំទៅនោះធ្វើបាបនឹងសម្បើមណាស់ដែរវាយប្រពុយសាប់នឹងឡើងទក់សាច់អស់បាក់ឆ្អឹងបាក់ឆ្អឹងឯងនឹងហូតដល់ចាប់ញាត់ទៅក្នុងកត្រកកត្រកធ្វើពីវល់ញាត់ទៅក្នុងនឹងចឹងទៅហើយដឹករទេសធ្វើដំណើរទៅភូមិបច្ច័នជនបទទៅនឹងឲ្យពពុយសัตว์នឹងរាំរាំព្រះអង្គក៏រាំតាមគេទៅគេឲ្យរាំហើយហើយរាំហើយគេឲ្យប្រែពណ៌ពណ៌ខៀវពណ៌ក្រហមអីចឹងទៅឲ្យចេះប្រែពណ៌ហើយនិមិត្តខ្លួនក្បាល1ក្បាល2ក្បាល5ព្រះអង្គធ្វើបានរាប់ពាន់មុខរាប់ពាន់មុខចឹងទៅអ្នកស្រុកនឹងបានឃើញចឹងក៏ឲ្យប្រាក់ទៅពពុយសัตว์នឹងមកកន្លែងនឹងបាន1000កហបណៈបាន1000ហើយក៏ចេញពីមកកន្លែងនឹងទៅមកកន្លែងទៀតបាន1000ទៀតទៅហើយតែអញ្ចឹងរហូតពោះចូលចិត្តស៊ីអីញាតិញោមពោះណាស៊ីអីសិង្កែបអញ្ចឹងណាពោះចាំកែបណាអញ្ចឹងទៅនាយព្រៀននាយព្រៀមមកពោះហ្នឹងក៏ទៅចាប់កែបមកចាប់កែបយកមកឲ្យព្រះអង្គមកបបាក់ទៅចាប់ហ្នឹងណាចាប់មកកែបបោកណាកែបឯងដឹងមកយកមកឲ្យព្រះអង្គនៅឃើញថាបើយើងស៊ីកែបហ្នឹងព្រៀមនឹងប្រហែលជាត្រូវសម្លាប់កែបនឹងអស់ច្រើនទៀតអញ្ចឹងអត់ទទួលទៀតអញ្ចឹងកែបស៊ីអញ្ចឹងទៅយកលាជដោយទឹកខ្មុំអញ្ចឹងទៅយកទៅឲ្យព្រះអង្គព្រះអង្គនឹងឃើញថាបើយើងស៊ីលាជហ្នឹងមិនន័យថាយើងងាប់នៅក្នុងទ្រុងហ្នឹងហើយមានបានទៅណាទេអញ្ចឹងសុខចិត្តអត់ចំណៃអត់រហូតមួយខែអត់ស៊ីអីសោះណាមួយខែហើយនោះធ្វើបាបឲ្យរួមឲ្យពុតពេនឲ្យកាច់ខ្លួនធ្វើ4ជ្រុងផងឲ្យធ្វើរង្វេលផងអីសំដែងមិនក៏ធ្វើទៅតាមគេបជាអញ្ចឹងតែចេញពីមួយកន្លែងទៅមួយកន្លែងក៏ធ្វើដំណើរទៅដល់ក្រុងពារាណសីទៅដល់ពារាណសីហ្នឹងក៏នឹកឃើញថាយើងនឹងឲ្យពស់នេះឲ្យនាគនេះលែងថ្វាយពរាជាព្រះបាទអុកសេនព្រះបាទអុកសេនណាហើយចឹងទៅក៏ទូលថ្វាយដំណឹងហ្នឹងដល់ព្រះរាជាថាអើល្អហើយឲ្យ
គេនឹងរៀបចំកន្លែងលេងនឹងនៅខាងមុខពលានលួងទៅហើយឲ្យពួករាជបរោះនឹងវាយស្គរវាយអីនឹងប្រកាសអស់អ្នកនគរទាំងអស់ឲ្យមកមើលការលេងសិល្បៈរបស់នាងចឹងឯនោះលើតានាងចឹងផ្អើមកឈូឆរមកលេងចឹងតែមកមើលទស្សនាហើយដល់ថ្ងៃហ្នឹងគេរៀបចំមកតបតែងព្រះនគរអីសពគ្រប់ទៅគេចាប់ផ្ដើមលេងថ្វាយហើយថ្ងៃលេងហ្នឹងគឺថ្ងៃ15កើតទៅទៀតព្រះអង្គដាច់សិលថ្ងៃ15ហ្នឹងទៀតឲ្យរួមណាអញ្ចឹងទៅបានព្រះអង្គសម្ដែងមកវគ្គអញ្ចឹងទៅស្រាប់តែពួកអ្នកនគរហ្នឹងគេបោះគ្រឿងអលង្ការបោះមាសបោះប្រាក់អីនោះបូជាឲ្យពុយស័តនឹងបើមដោយក្របភ្លៀងចឹងជ្រុះមកនិយាយអំពីនាងសុមនីនាងសុមនីហ្នឹងគឺជាប្រពន្ធរបស់នាងបាត់ប្តីយូរពេកយីប្តីរបស់អញបើតាំងពីគិតមកខានឃើញមុខគាត់នឹងដូចជាមួយខែទៅហើយមិនក៏បាត់យូរម្ល៉េះអញ្ចឹងទៅក៏នឹកឃើញថាមានបញ្ហាអីទេដឹងក៏ទៅមើលស្រះក្លែងទៅមើលស្រះឃើញស្រះក៏ហោមដូចឈាមអញ្ចឹងហោមដូចឈាមបានដឹងថាអូប្តីរបស់អញត្រូវគេចាប់យកទៅហើយនាយអាលំពីនឹងចាប់ទៅហើយចឹងទៅស្រង់ក្លិនដើររោដើររោប្តីប៉ុន្តែមិនបាននិមិត្តមិនបានធ្វើជានាគទេគឺធ្វើជាមនុស្សចេះហោះដូចជាទេពធីតាអញ្ចឹងហោះដើររោប្តីពីជនបត់មួយទៅជនបត់មួយសួរគេសួរទៅរហូតដល់ពរិញ្ញស័យនឹងឯងចឹងហោះវឹងទៅមើលពីចងាយទៅឃើញប្តីកំពុងតរមពងតពុតពេនទៅតាមភ្លេងរបស់គេហ្នឹងណាណិតប្តីណាណិតប្តីណាអញ្ចឹងទៅក៏ហោះសំកាំងនៅលើមេឃហ្នឹងទៅពពុទ្ធិស័តនៃយើងគ្រាន់តែឃើញប្រពន្ធមកអញ្ចឹងអៀនអៀនក៏ឈប់សំដែងសិល្បៈហ្នឹងទៅត្បល់ចូលទៅក្នុងកត្រកវិញបាត់តែចឹងទៅក៏ឆ្ងល់មិនចេះអង្គលេចុះកលេចឡើងទៅឃើញនាងនឹងកំពុងតែសំកាំងលើអាកាសនឹងរាជាក៏សួរនាងជាអ្វីមានពលឺដូចជាផ្លេកបន្ទោឬដូចជាផ្កាយព្រឹកនាងជាស្រីទេវតាឬក៏ជាកន្ធពយើងមិនស្គាល់នាងទេនាងជាមនុស្សឬក៏ជាស្អីសួរអញ្ចឹងបាននាងនាគកញ្ញានឹងក៏ប្រាប់ទៅថាបបិទ្ធមហារាជខ្ញុំម្ចាស់មិនមែនជាស្រីទេវតាមិនមែនជាស្ត្រីកន្ធពហើយក៏មិនមែនជាមនុស្សទេបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំម្ចាស់ជានាគកញ្ញាមកក្នុងទីនេះដោយសេចក្តីត្រូវការមានបំណងមានការដែលត្រូវមកបានព្រះរាជាថា
នាងមានចិត្តតក់ស្លុតមានអន្ទ្រីរន្ធត់ដំណក់ទឹកភ្នែកទាំងឡាយហូរសស្រាក់ចាក់ភ្នែកទាំងឡាយរបស់នាងចុះវត្ថុអ្វីដែលនាងបាត់ទៅនោះនាងត្រូវការអីបាត់អីមាននាងនារីនាងចង់បានរបស់អ្វីបានជាមកក្នុងទីនេះនាងចូលប្រាប់យើងមកចុះចូលប្រាប់យើងមកថាឃើញប្តីដែលត្រូវគេធ្វើបាបអញ្ចឹងរន្ធត់ញ័រញ័ររហូតដល់ចេញទឹកភ្នែកយំនឹកប្តីបានប្រាប់ថាបបពិតព្រះអង្គជាធំជាងជនពួកជនបានហៅនៅសត្វណាថាជាឧរកៈសត្វដែលវាទៅដោយទ្រូងមានដៃជះដល់ខ្ពង់ខ្ពស់តែហៅសត្វនោះថាជានាគបរោះអ្នកត្រូវការចិញ្ចឹមជីវិតបានចាប់នាគនោះមកហើយសូមព្រះអង្គលែងនាគនោះពីចំណងទៅនាគនោះជាប្តីរបស់ខ្ញុំម្ចាស់ប្រាប់ចឹងជាប្តីរបស់ខ្ញុំម្ចាស់បានព្រះរាជាហ្នឹងក៏បានពោលថានាគរាជនេះបរិបូរដោយកម្លាំងនិងព្យាយាមចុះហេតុដូចម្តេចក៏ស្ដាច់នាគនេះមកលុះក្នុងអំណាចរបស់មនុស្សកំសត់អញ្ចឹងមនីនាងនាគកញ្ញាចូលនាងប្រាប់ហេតុនោះដល់យើងធ្វើម៉េចយើងនឹងស្គាល់នាគដែលគេចាប់មកនោះបានតែនាគវាមានឫទ្ធិមានអំណាចខ្លាំងណាស់មិនក៏មកចុះចាញ់ក្នុងដៃរបស់បរោះកំសត់អញ្ចឹងថាបិទដូច្នោះមែនព្រះអង្គនាគរាជនោះបរិបូរដោយកម្លាំងនិងព្យាយាមអាចធ្វើសំបីនៅនគរនេះឲ្យទៅជាផេះក៏បានដែរចង់ឲ្យឆេះខ្ទេចខ្ទីគេបានដែរប៉ុន្តែនាគរាជនោះជាអ្នកគោរពធម៌ជាអ្នកមានធម៌ព្រោះហេតុនោះទើបខំតែធ្វើតបធម៌តែប៉ុណ្ណោះអត់ធន់ធ្វើនៅតបធម៌បើប៉ិតព្រះរាជានាគរាជជាអ្នករក្សានៅចាតតសិលនៅក្នុងចាតតសីចាតតសីអបោសតនិងបណ្ណរសីអបោសតនៅចិត្តផ្លូវត្រឡែងកែងកន្លែងតបោកសលម៉ាញ់នោះនៅលើតបោកនឹងឯងបរោះអ្នកត្រូវការដោយការចាំជីវិតបានចាប់នាគរាជនោះមកសូមព្រះអង្គលែងនៅនាគរាជនោះអំពីចំណងនាគរាជនោះគឺជាប្តីរបស់ខ្ញុំម្ចាស់ប្រាប់ព្រះរាជាអញ្ចឹងហើយនាងក៏បានពោលនាងនាគជាស្រីស្នំរបស់នាគរាជនោះ16,000គ្រាន់តែប្រពន្ធរបស់នាគណា16,000ពាក់នៅកុណ្ឌលជាវិការៈនៃកែមណីមានផ្ទះជាទីដីក្នុងទឹកនាគនៅក្នុងទឹកណាផ្ទះនាគនៅក្នុងទឹកនាងនាគទាំងនោះឯងក៏ដល់នៅនាគរាជនោះជាទីពឹងមានស្វាមីគឺនាគនេះឯងសូមព្រះអង្គលែងនៅនាគរាជនោះដោយកន្លងធរចោះដោយអំពើមិនអាក្រក់គឺដោយស្រុកសួយមាសឆ្ដោនិងដោយគោ100ចូលឲ្យនាគមានកាយរួចស្រឡះហើយត្រាច់ទៅចោះនាគអ្នកត្រូវការដោយបន់ចូលបានរួចអំពីចំណងតែព្រះអង្គចូលឲ្យទ្រព្យសម្បត្តិឲ្យគោឲ្យស្រុកសួយទាំងដើម្បីលួសនាគនឹងមកវិញមកព្រះអង្គត្រូវការអីច
ជួយជួយជួយលួសនៅនេះនឹងឲ្យខ្ញុំមកសូមឲ្យនេះនឹងបានរួចអំពីចំណងនេះរាជានឹកជ្រះថ្លាទីជានឹងបានមកជាព្រះសិរីបុត្រណាថាយើងដោះលែងយើងដោះលែងនេះករាជដោយនៅកន្លងធေါ်ដោយនៅអំពើមិនអាក្រក់គឺដោយស្រុកសួយនិងមាសឆ្ដោដោយគោ100ចូលឲ្យនេះមានរូបកាយមានរាងកាយរួចស្លាស់ហើយត្រាច់ទៅចុះនេះអ្នកត្រូវការដោយបន់ចូលរួចអំពីចំណងចុះយើងយើងដោះលែងយើងឲ្យជាប់ទៀតទេមនាលព្រានយើងឲ្យមាសឆ្ដោអ្នក100ផងកណ្ដុលជាវិការៈនៃកែមនីដ៏ច្រើនផងបលាំងមានជ្រុង4មានពណ៌ដូចជាផ្កាត្រកៀតផងភរិយាស្មើគ្នាដោយវ័យជាដើមនេះឲ្យប្រពន្ធ2នាក់ព្រានឯងយកទៅហើយយើងឲ្យគោ100ណាហើយសូមឲ្យនាគនឹងបានរួចអំពីចំណងព្រោះនាគត្រូវការដោយបន់នាគគេមកត្រូវការបន់ទេអញ្ចឹងដោះលែងនាគនឹងទៅព្រះជាហ្នឹងក៏សុំឲ្យព្រៀននឹងដោះលែងទៅព្រៀននឹងគេថាបើពិតព្រះអង្គជាធំជាងជនហើយព្រះជាអង្គការរបស់ព្រះអង្គវាចាព្រះអំណោយក៏បានដែរអានេះថាព្រះអង្គមិនបាច់ចាំឲ្យអីក៏បានទេគ្រាន់តែបញ្ជាមកថាឲ្យដោះលែងតែប៉ុណ្្នឹងទូបង្គំដោះលែងបាត់ទៅហើយទូព្រះបង្គំសូមលែងនៅនាគនោះអំពីចំណងនាគមានកាយរួចស្រឡះហើយចូលទៅត្រាច់ទៅតាមសេចក្តីប្រាថ្នាចុះនាគត្រូវការដោយបន់ចូលរួចអំពីចំណងចុះហ្នឹងចូលរួចខ្លួនទៅកុំឲ្យຕົកលំបាកនេះដែរអញ្ចឹងទៅក៏រួចខ្លួនណារួចខ្លួនហើយគាត់តែគេដោះលែងបណ្ដឹងទៅពោធិសត្វហ្នឹងក៏និមិត្តខ្លួនធ្វើជាមនុស្សម្នាក់ធ្វើជាមនុស្សស្អាតស្រស់ស្អាតដូចជាទេវបុត្រចឹងអាចហើយក្នុងការនោះក៏មកឈរអរគុណដល់ព្រះជាស្វាគមន៍ព្រះជាហើយបានទូលព្រះជាថាបបិទ្ធព្រះជាក្នុងដែនកាសីខ្ញុំសូមស្វាគមន៍បង្គំព្រះអង្គបបិទ្ធព្រះអង្គអ្នកញ៉ាំងដែនកាសីឲ្យចម្រើនសូមស្វាគមន៍បង្គំព្រះអង្គទូលព្រះបង្គំជាខ្ញុំសូមផ្គងក្រពុំមរៀមនៃដៃចំពោះព្រះអង្គទូព្រះបង្គំជាខ្ញុំចង់បង្ហាញនៅលំនៅរបស់ទូបង្គំជាខ្ញុំដល់ព្រះអង្គអរគុណដល់ព្រះជាតែបានជួយឲ្យខ្ញុំព្រះអង្គនឹងបានរួចចាកអំពីចំណងឥឡូវនេះទូបង្គំសូមយាងព្រះអង្គឲ្យទៅតតមើលទៅតតមើលនៅឋាននេះម្ដងដាច់នេះនឹងគេអញ្ជើញទៅព្រះជាទេទៅក្នុងទឹកមិនទេវិញបើលំទឹកបាត់ទៅមិនបានពោលថាមនុស្សស្និទ្ធស្នាលជាមួយនឹងពួកអមនុស្សដោយហេតុណាអ្នកប្រាជ្ញទាំងឡាយពោលនៅហេតុនោះ
ថាជាសេចក្តីស្និទ្ធស្នាលអាក្រក់ដោយពិតមនុស្សរាប់អានអមនុស្សមិនស្រួលទេប៉ុន្តែបើអ្នកអង្វររឿងនោះនឹងយើងមនានីយើងនឹងទៅមើលលំនៅរបស់អ្នកទុកចិត្តដែរយកគេថាមកមនុស្សរាប់អានអមនុស្សអត់ល្អទេបាននេះគេថាបើទុកជាខ្យល់គួចយកភ្នំទៅបានព្រះច័ន្ទនិងព្រះអាទិត្យជ្រុះមកលើផែនដីទោះស្ទឹងទាំងពួងហូរច្រាស់បានទៅពិតបបិទ្ធបរិជាទូព្រះបង្គំជាខ្ញុំមិនពោពាកកហកទេអកហកទេព្រះអង្គកុំភ័យកុំបារម្ភអីវៃអីមេឃរលំភ្នំរលាយក៏ទូបង្គំមិនកហកដែរតែអញ្ចឹងអានពោពាក្យថាផ្ទៃអាកាសបែកធ្លាយក្តីសមុទ្ររីងស្ងួតក្តីផែនដីជាទីត្រោសัตว์ត្រោទ្របក៏បីខ្មោទាំងភ្នំសមីរុសណ្ដោឡើងព្រមទាំងរឹសក្តីបើពិតបរិយាជាទូបង្គំអត់ពោពាក្យកហកទេអានបរិយាពោលទៀតថាមនុស្សស្និទ្ធស្នាលនឹងអមនុស្សដោយហេតុណាអ្នកប្រាជ្ញទាំងឡាយពោលនៅហេតុនោះថាជាសេចក្តីស្និទ្ធស្នាលមិនល្អទេប៉ុន្តែបើអ្នកអង្វររឿងនោះនឹងយើងមនានីយើងនឹងទៅមើលលំនៅរបស់អ្នកពោលបច្ចៈយ៉ាងទៀតអញ្ចឹងទៅព្រះជាក៏បានពោលថាពួកអ្នកសោតក៏ជាសត្វមានពឹសខ្លាំងក្លាពលិកណាស់មានពឹសសាហាវណាស់មានដៃជះច្រើនឆាប់ខឹងពូឆាប់ខឹងដែរដាក់មកដបងអូកាចពូកាចអ្នករួចអំពីចំណងបានព្រោះហេតុនៃយើងអ្នកគួរដឹងនៅឧបការៈគុណដែលយើងបានធ្វើហើយនៃយើងខំជួយអ្នកឯងណាមិនមកកុំឲ្យយើងដាយក្រោយភ័យដែរគេបបួលទៅលេងនេះមិនឯណាបបួលញាតញោមទៅលេងដែរចលនាអាត្មាឈ្មោះចលនាតើលេងថានេះដែរគេឲ្យឈ្មោះចលនាណាចលនាហ្នឹងហើយតែកូននាកូននាហើយបាននាហ្នឹងគេពោលថាបុគ្គលណាមិនស្គាល់នៅបុគ្គលមានកុសលកម្មធ្វើហើយធ្វើគុណប្រកបដោយព្រះអង្គបុគ្គលនោះចូលឆេះក្នុងនរកមានសភាពគួរស្ដើមកុំឲ្យបានសេចក្តីសុខប្រព្រឹត្តទៅក្នុងកាយបន្តិចបន្តួចសោះចូលជាប់នៅក្នុងទ្រង់ដល់នៅសេចក្តីស្លាប់ចុះនេះព្រះអង្គខំជួយខ្ញុំព្រះអង្គដោយគុណប៉ុណ្ណឹងហើយបែរទៅជារមិលគុណវិញសូមឲ្យចុះនរកទៅសូមឲ្យធ្លាក់នរកទៅចោះសូមឲ្យស្លាប់នៅក្នុងទ្រង់នឹងទៀតទៅចោះដែលថាគេដឹងគុណគេជួយប៉ុណ្ណឹងហើយនៅតែមិនដឹងគុណគេទៀតបានព្រះជាហ្នឹងក៏កក់ក្ដៅដែរដល់គេថាអញ្ចឹងមកពាក្យបដិញ្ញារបស់អ្នកនោះជាពាក្យសត្យៈអ្នកក៏មានសេចក្តីក្រោតអ្នកចូលកុំចងសេចក្តីក្រោតទុកពួកគ្រុឌក៏ចូលវាលែងត្រកោនៀកទាំងអស់របស់អ្នកដូចពួកមនុស្សវាចាកកំណោភ្លើងក្នុងកម្មហៈសម័យដូច្នោះចុះ
ជូនពរអ្នកនឹងថាសូមឲ្យសុខសប្បាយណាពាក្យរបស់អ្នកនឹងជាពាក្យសច្ចៈមែនជាពាក្យពិតសូមឲ្យអ្នកនឹងបានរួចចាកអំពីភ័យបាននេះថាបបពិតព្រះអង្គជាធំជាងជនព្រះអង្គអនុគ្រោះនៅតកូលនេះដូចជាមេត្តាអនុគ្រោះកូនប្រុសតែម្នាក់ដែលគេទីស្រឡាញ់ស្មោះចំណែកខាងទូបង្គំជាខ្ញុំប្រងទាំងត្រកូលនេះនឹងធ្វើនៅសេចក្តីធ្វើនៅសេចក្តីខ្វល់ខ្វាយបំរើចំពោះព្រះអង្គដ៏លើសលប់ព្រះអង្គអនុគ្រោះខ្ញុំហើយនឹងថែមទាំងជូនពរត្រកូលរបស់នេះឲ្យបានសុខសប្បាយទៀតយ៉ាងណាទូបង្គំជាខ្ញុំសូមបដិញ្ញាថានឹងបំរើព្រះអង្គដ៏ច្រើនលើសលប់ដែលច្រើនលើសលប់អញ្ចឹងទៅបានព្រះរាជាប្រកាសអស់ពួកនិមឺនមន្ត្រីទាំងអស់ថាយើងទៅលេងឋាននេះទៅឲ្យមកតកោហ្មងរាជាពលថាណែវើយពួកអ្នកភ្នាក់ងារគ្រប់តំណែងចូលទឹមរាជរដ្ឋដល់វិចិត្រដោយប្រប្រីចូលទឹមអាស្ដរដែលកើតនៅក្នុងដែនកម្ពុជាជាពាហនៈទូមានបានដោយល្អចោះចូលរៀបតម្រៃប្រដាប់ដោយគ្រឿងមាសយើងនឹងទៅមើលលំនៅរបស់នេះតោះទៅយើងទៅលេងឋាននេះណាពួកស្គរធំស្គរតូចក្រែសាំងរបស់ព្រះរាជាពនាមអុកសេនងក៏លាន់ឮឡើងបៃស្គរផ្អើលពេញនគររាជាត្រង់ព្រះលំអច្រើនប្រការទ្រង់ស្ដេចយាងទៅក្នុងកណ្ដាលនៃពួកនារីដែលចោមរោមដោយជំនវិញទៅច្រើនណាស់នោះនីព្រះជាញាំងដែនកាសីឲ្យចម្រើនបានតតផែនដីដល់វិចិត្រដោយមាសនិងប្រាសាទទាំងឡាយជាវិការៈនៃមាសដែលក្រាលដោយបន្ទះកែវពិទូលព្រះជានោះបានចូលទៅកាន់នាគពិភពចុះទៅក្នុងទឹកហ្មងខ្ញុំទៅដែលសារថានេះនឹងនាំផ្លូវនេះនឹងនាំចុះទៅហើយបើយើងចង់ទៅតើឲ្យនេះនាំណាតោងស្បៃនាងនេះទៅដល់ហើយនេះទៅខ្លួនឯងលងទឹកហើយណែចង់ទៅព្រះរាជានឹងក៏ចូលទៅកាន់ពិភពនេះជាទីដំណើរជាទីលំនៅរបស់ចាំបៃអនិកករាជដ៏ភ្លឺស្វាងដូចជាពណ៌នៃព្រះអាទិត្យភ្លឺណាភ្លឺចាចនៅក្នុងឋាននេះហ្នឹងខ្ញុំគាត់មើលរឿងអ៊ូខុងប៉ុន្តែស្អាតជាងហ្នឹងអាចទៅដោយមាសដោយមាសហ្នឹងហើយមានរស្មីផ្លេកផ្លេកដូចជាផ្លេកបន្ទោពណ៌មាសព្រះបាទកាសីនឹងបានតតមើលនិវេសនដ្ឋានរបស់ព្រះបាទរបស់ព្រះរាជាចាំបៃអនិកករាជដល់ដេកដាស់ដោយឈើទាំងឡាយផ្សេងផ្សេងដល់សັບផ្សាយដោយក្លិនក្រអូបផ្សេងផ្សេងនៅនឹងឋាននេះហ្នឹងក៏មានដើមឈើដែរមានផ្កាមានអីទៀតហ៎ហើយមានក្លិនក្រអូបទៀតអានឹងទៅលេងទៅអត់ខុសទេការដែលប្របាកាសីនឹងចូលទៅដល់ហើយនឹងដូតន្ត្រីចិត្តិបគេលេងទទួលហ្មងយងប្រគំតន្ត្រីទទួលលាន់ឮកងនំពងនាងនាគកញ្ញាទាំងឡាយនឹងក៏ចេញមកស្រូរួមថ្វាយទៀត
អូស្អាតមិនទៅទេញោមចង្កេះពាក់ដៃកណ្ដុលកេះតូចនេះដែរបានមករងថ្វាយក្នុងពរិយចៈនិវេសនៃចំបៃអនិករាជនឹងឯងណាព្រះរាជនិវេសនោះដេកដាស់ដោយពួកនាគកញ្ញាព្រះជាបាទកាសីនឹងសំបាយចិត្តជ្រះថ្លាឡើងលើកានលើបលាំងជាវិការៈនៃមាសមានបង្អែកលៀបលនដោយក្លំច័ន្ទដាប់ដោយក្លំច័ន្ទបាកាសីនឹងត្រង់សោយត្រង់រីករាយនៅក្នុងនិពិភពនោះហើយក៏មានព្រះរាជអង្ការចំពោះនិករាជថាវិមានដល់ប្រសើរទាំងឡាយរបស់អ្នកនេះមានពណ៌ដូចជាព្រះអាទិត្យដ៏ភ្លឺផ្លេកផ្លេកធម្មជាតិប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេយើងមិនដែលឃើញទេមនីនេះអ្នកធ្វើតបធរដើម្បីអ្វីទោះអញ្ចឹងស្អាតម្លឹងហើយចង់បានអីទៀតឃើញទេបើភ្លឺផ្លេកផ្លេកស្អាតល្អសម្បីតែមនុស្សគេមិនបានប្រហែលនឹងផងហើយចោះចាំបាច់ទៅសុំសល់ធ្វើបាបខ្លួនឯងទៅអីទៀតសួរអញ្ចឹងហើយនាងនាងកញ្ញាហ្នឹងពាក់នៅគ្រឿងប្រដាប់មាសមានសម្លៀកបំពាក់ហ្នឹងក៏ល្អស្អាតមានម្រាមដៃល្ងមូលមូលគេថាអញ្ចឹងនាងហ្នឹងគេតែមិត្តខ្លួនឯងស្អាតណោះប្រកបដោយផ្ទៃដៃផ្ទៃជើងហ្នឹងក្ហមបាតដៃក៏ក្ហមដែរបាតជើងក៏ក្ហមដែរហើយមានសម្បល់ហ្នឹងដូចជាមិនអមទេស្អាតណាស់ណាលើកនៅតិពៈបាណៈយកទឹកមកថ្វាយណាដើម្បីសោយធម្មជាតិប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេមនីលនេះតើអ្នកហ្នឹងធ្វើតបៈធរដើម្បីអីសុំសិលដើម្បីអីហើយស្ទឹងទាំងឡាយហ្នឹងក៏តិចស្រួលទៅទៀតមានត្រីមានសកាស្អាតស្អាតនោះត្រីហែលទៅមកទៅមកយើងមើលមានទាំងបាក់សៃយំក៏ព្រោះមានកំពង់ក៏ល្អធម្មជាតិប្រកបដូចនេះមិនដែលមានទេនៅក្នុងមនុស្សលោកមនីនេះអ្នកធ្វើតបៈធរដើម្បីអីហើយហ្វោមត្រៀលក៏ងោកហងតវៅជាតិបហងតិបទៀតស្រែកនៅសំឡេងដល់ពីរោះតហឹងពេញព្រៃព្រឹក្សាទៅហើរពីព្រៃមួយទៅកាន់ព្រៃមួយធម្មជាតិប្រកបដូចនេះមិនដែលមាននៅក្នុងមនុស្សលោកទេមនីលនេះអ្នកធ្វើតបៈធរដើម្បីអ្វីហើយដើមស្វាយឯនោះវិញក៏មានស្អាតល្អដើមសាលព្រឹកដើមមានដើមព្រីងអត់ចាំបាច់ដាំដើមរាជព្រឹកដើមជានាងដើមផ្ការីកស្គូស្គីក៏រាជព្រឹកដែរណាផ្កាលឿងលឿងហ្នឹងក៏ហោបលឿងស្អាតតាមផ្លូវហ្នឹងហ្នឹងហើយមានផ្ការីកស្គូស្គីរកជាប្រកបដូចនេះមិនមានក្នុងមនុស្សលោកទេហ្នឹងស្អាតណាស់ញោមតាមផ្លូវនោះផ្កាឲ្យរយោលតាមផ្លូវក្នុងឋាននេះណាការរយេងរយោងតាមផ្លូវក្នុងខ្មុំពួកអីមកតហឹងអើងអាប់ស្រស់ស្អាតណាស់ដឹកស្បឃើញអញ្ចឹងណាមនីលនេះ
អ្នកធ្វើតបធរដើម្បីអីក្លិនដល់ចិត្តទាំងឡាយរមែងបក់ផ្សាយជុំវិញស្រះបោខរណីទាំងនេះជានិច្ចក្លិននឹងបក់ទៅបក់មកខ្យល់នឹងមិនហប់ទេណាក្លិនក៏អោភាយភាយមករហូតយើងបាញ់ទឹកអប់ទៅប្រមាណមកអោភាយហីវាមកស្អីវិញអញ្ចឹងខ្យល់បក់ក្នុងស្រះនឹងវិលទៅវិលមកក្រអូបផាត់ផាយភាយចុះមកជានិច្ចជាកាលធគុណនៃជាតិប្រកបដូច្នេះយើងមិនដែលជួបទេនៅក្នុងមនុស្សលោកមនាលនេះតើអ្នកធ្វើតបៈធម៌សំសិលរសាសិលនឹងដើម្បីអីអានឹងសួរអញ្ចឹងបាននេះគេតបវិញថាបបិទ្ធព្រះអង្គជាធំជាងជនទូព្រះបង្គំជាខ្ញុំធ្វើតបៈធម៌មិនមែនចង់បានកូនទេមិនមែនចង់បានទ្រព្យឬថាមិនមែនព្រោះហេតុតែចង់បានអាយុវែងទេទូព្រះបង្គំជាខ្ញុំចង់បានកំណើតមនុស្សចង់បានមនុស្សហើយយើងបាននៅបានហើយព្រោះហេតុនោះទើបបានជាខ្ញុំនឹងខំប្រឹងធ្វើតបៈធម៌ធ្វើតបៈធម៌រាជាក៏បានពោលទៀតថាមនាលអ្នកមានភ្នែកក្រហមនាកភ្នែកក្រហមហ្នឹងបើថាអ្នកណានិមិត្តនាកមកអង្គុយស្ដាប់ធម៌អីមើលណាមនាកក្រហមខ្លែហ្នឹងហើយនាកណែមនាលអ្នកមានភ្នែកក្រហមមានរស្មីភ្លឺច្រាលឆ្អៅមានខ្លួនប្រដាប់ហើយមានសក់និងពុកមាត់កោស្អាតហើយប្រោះប្រងល្អដោយក្លឹមច័ន្ទក្រហមភ្លឺផ្សាយទៅសពទឹះដូចជាមកន្ធបរិយដោយដូចជាស្ដេចគ្រុឌអញ្ចឹងហ្នឹងអ្នកមានឫទ្ធដូចជាទេវតាមានអានុភាពច្រើនបរិបូរដោយការទាំងឡាយគ្រប់យ៉ាងអត់ចេះខ្វះអត់ចេះខ្វះមនីនិកករាជមនុស្សលោកប្រសើរដោយវិសេសជាងនិកពិភពនេះដោយហេតុអ្វីយើងសូមសួរអ្នកអ្នកឯងប្រាប់ហេតុនោះដល់យើងមកព្រោះអ្នកឯងនឹងវាកលែងនឹងវាមិនខ្វះទៅហើយហើយអ្នកចង់បានទៅជាមនុស្សហើយមនុស្សនឹងអស្ចារ្យជាងអ្នកនឹងប៉ុណ្ណាមើលប្រាប់យើងមកអស្ចារ្យត្រង់ណាបាននេះនឹងគេថាបបិទ្ធព្រះអង្គជាធំជាងជនសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីវាចាក់មនុស្សលោកចេញឥតមានទេអញ្ញត្តញោមសេចក្តីបរិសុទ្ធឬក៏ការសង្រួមមាននៅណាណានៅនរៈសង្រួមបានទេនៅទេវតាសង្រួមបានទេនរៈមានសេចក្តីបរិសុទ្ធទេទេវតាមានសេចក្តីបរិសុទ្ធទេអត់អាចញ៉ាំងល្អដូចជាមនុស្សទេបានព្រះអង្គត្រាស់ជាមនុស្សត្រាស់ជាប្រពន្ធនៅឋានមនុស្សនឹងឯងភិក្ខុទាំងឡាយក្នុងសាសនានេះសុទ្ធតែជាមនុស្សទៅទៀតចឹងសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីវាចាក់មនុស្សលោកចេញហើយអត់មានទេបើទូព្រះបង្គំជាខ្ញុំបានតែកើតជាមនុស្សវិញទូបង្គំនឹងធ្វើទីបំផុតនៃជាតិនិងមរណៈតាំងចិត្តប្រព្រឹត្តធម៌ឲ្យឆ្លងផុតអំពីការកើតចាស់ឈឺស្លាប់ព្រោះមានតែមនុស្សដែលអាចប្រព្រឹត្តបដិបត្តិឲ្យឆ្លងផុតអំពីការកើតចាស់ឈឺស្លាប់ប្រាប់រាជាតំណឹងហ្មងបានរាជាក៏បានពោលថាពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការ
គេត្រូវគប់រកដោយពិតមនីនេកេរិកចំណាយខាងយើងយើងបាននៅពួកនាងនារីផងបានអ្នកផងនឹងធ្វើបន់ទាំងឡាយដល់ច្រើនយើងទៅវិញមានធ្វើបន់ណាមកទៅបានឯងពួកអ្នកចង់បានមនុស្សសម្បើមឯងយើងបានហើយចឹងធ្វើបន់ណាណីបងទៅដាននេះក៏គេថាពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោតជាអ្នកគិតហេតុផលច្រើនប្រការនៅជាអ្នកគប់រកត្រូវបានគេគប់រកដោយពិតអ្នកលក្ខណាល្អអ្នកណាជាបណ្ឌិតគេគប់រកហើយគេត្រូវការហើយបើពរព្រះជាព្រះអង្គទតឃើញនៅពួកនាងនារីផងនៅទូបង្គំជាខ្ញុំផងសូមព្រះអង្គធ្វើនៅបន់ទាំងឡាយយ៉ាងនេះចុះព្រះអង្គធ្វើបន់ទៅណាមានតែការធ្វើបន់ទាំងឡាយទេអញ្ចឹងទៅបានព្រះជានឹងនៅអស់មួយអាទិត្យអញ្ចឹងទៅហើយយើងត្រឡប់ទៅវិញណានៅយូរបានណាទៅវិញណាសុំទៅធ្វើបន់ធ្វើទៀនវិញណាអញ្ចឹងក៏សុំលាអញ្ចឹងទៅនាគគេថាព្រះអង្គដើរតតមើលឃើញអស់ហើយពេញចិត្តអីយោនឹងទៅមាសប្រាក់ពេជ្រកែវកងកែវមណីអីណានៃព្រះអង្គមាសប្រាក់ទូបង្គំជាខ្ញុំនេះច្រើនណាស់ទាំងកំណោមាសប្រហែលនឹងកពស់ដើមថ្នោតសូមព្រះអង្គឲ្យរីកបំរើនាំអំពីឋាននេះនឹងទៅទៅកសាងរីកតំណាក់ជាវិការៈនៃមឹកនៃមាសឲ្យពួកជាងនឹងធ្វើកំពែងជាវិការៈនៃប្រាក់ទៅបញ្ជូនទៅព្រះអង្គចង់បានអីយកទៅកំណោកែវមុខដាមាន5000រទេសគាត់តែកែមុខដាមិនច្រើនណាស់មាន500 5000រទេសកំណោនៃកែពីទូនឹង5000រទេសដែរសូមពួកជននាំអំពីនេះពិភពនេះហើយក្រាលលើផែនដីខាងក្នុងបរិយមែនបរិយយើងនេះណាបរិយព្រះអង្គឲ្យជាទីរីករាយកំឲ្យមានភក់កំឲ្យមានទលីអីសោះក្រាសិតតកែវត្មងតោះបបិទ្ធព្រះជាដល់ប្រសើរសូមព្រះអង្គទ្រប់ទ្រងក្រុងបរិណស័យឲ្យជាវិមានដល់ប្រសើរមានលំអច្រើននៅលើជាកំជានគរស្ដុកស្ដំទូលំទូលាយមានសភាពដូច្នោះចុះបបិទ្ធព្រះអង្គមានប្រាជ្ញាមិនថោកថយទូសូមឲ្យព្រះអង្គសោយរាជ្យដល់សុខចុះអនុមោទនីនឹងជួនដំណើរព្រះរាជានឹងទៅវិញហែហោមសម្បើមណាហែហោមទៅដល់ហ្នឹងក៏ធ្វើបន់ធ្វើទានទៅក៏អស់ជីវិតទៅក៏ទៅតាមយថាកម្មទៅបានព្រះអង្គទ្រង់ប្រជុំជាតកជុំជាតកទៅថានាយព្រានអាលំពីនោះបានមកជាអីបានមកជាទេវតាណាទេវតាហ្នឹងហ៊ុយមិនត្រូវគ្នាមួយព្រះអង្គហ្មងណាណាហើយព្រះរាជាបានមកជាព្រះស្រីបតណាហើយនាងនាគណានាងនាគដែលជាមហេសីណាសុមនីនាគហ្នឹងក៏គេឈ្មោះព្រះរស់ដែរសុមនីណាហើយបានមកជារាហុលមេតា7អូយតាមគ្នានោះតែនាគក៏ទៅជាមួយគ្នាណាហើយ
ណាអស់តួនៅអស់ហើយណាចឹងបានព្រះអង្គប្រាថានាគចាំបៃយនាគករាជក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាបយាបត្តាចណិតតិយាសោកបត្តាអន្តសម្បេបេបានេណោសាទទាំងឡាយទាំងពួងដែលដល់ហើយជាសានបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបានសេចក្តីសោទៅសូមអនុមោទនាឧបោសថសិលរបស់ព្រះពោធិសត្វសូមអនុមោទនា